ចាបងប្អូនមិនចាំបាច់ពិបាកទិញសណ្តែកដីនៅតាមផ្សារទៀតទេថ្ងៃនេះខ្ញុំសូមណែនាំពីវិធីធ្វើសណ្តែកដីលីងម្ដងបងប្អូនអាចធ្វើសណ្តែកដីលីងនៅផ្ទះដោយខ្លួនឯងក៏បានហើយក៏វាងាយស្រួលនិងមានរសជាតិឆ្ងាញ់ផងដែរហើយគ្រឿងផ្សំមានដូចជាទឹកត្រីស្ករសខ្ទឹមសហើយនិងម្ទេសប្រេងឆាហើយនិងម្សៅបំពងចាជាមុនដំបូងបងប្អូនទាំងអស់គ្នាចិញ្ច្រាំខ្ទឹមសហើយនឹងម្ទេសជាមុនសិនរួចហើយយកទៅបំពងឲ្យឈ្ងុយបន្ទាប់មកដួសចេញទុកមួយឡែកសិនហើយសម្រាប់សណ្តែកដីបងប្អូនជ្រើសរើសយកគ្រាប់សណ្តែកដីដែលល្អមិនបែកមិនមានខ្មុតស៊ីហើយនឹងស្ងួតល្អជាបន្តមកទៀតបងប្អូនលាយទឹកត្រីហើយនឹងស្ករសរួចហើយច្របល់ចូលគ្នាឲ្យរលាយល្អរួចហើយទុកមួយឡែកសិនហើយជាបន្តមកទៀតបងប្អូនចាប់ផ្ដើមលីងសណ្តែកដីដោយដាក់ប្រេងឆាបន្តិចប្រហែលជាមួយស្លាបព្រាបាយឬក៏តិចជាងនេះក៏បានដែរប្រសិនបើបងប្អូនទាំងអស់គ្នាដាក់ប្រេងឆាច្រើនពេកវាធ្វើឲ្យសណ្តែកដីដែលយើងបានលីងនេះវាងទលាន់ហើយក៏ពេលដែលយើងដាក់ម្សៅបំពងវាអត់សូវជាប់ចានៅពេលដែលបងប្អូនរំលីងសណ្តែកដីរាងចិត្តឆ្អិនហើយបងប្អូនរោយម្សៅបំពងពីលើសណ្តែកដីហើយជ្រោយចុះឡើងឲ្យសព្វល្អបន្តមកទៀតចាំបងប្អូនដាក់ទឹកត្រីស្ករជាបន្តទៀតរួចហើយរំលីងឲ្យវាចូលជាតិគ្នារួចហើយសឹមដាក់ខ្ទឹមបំពងចូលបន្តទៀតខ្ញុំសូមបញ្ជាក់បន្តិចដល់ពេលដែលបងប្អូនរោយម្សៅសូមបន្ថយភ្លើងឲ្យរាងហឹមបានហើយកុំឲ្យប្រើភ្លើងខ្លាំងនាំឲ្យខ្លោចម្សៅបំពងជាចុងក្រោយបងប្អូនឃើញថាសណ្តែកដីឆ្អិនល្មមហើយសូមបងប្អូនចាក់សណ្តែកដីទៅចូលទៅក្នុងថាសមួយរួចហើយទុកឲ្យត្រជាក់សិនចាំដួសដាក់ចូលក្នុងកែវអញ្ចឹងជាចុងក្រោយបងប្អូនបានសណ្តែកដីលីងមួយឲ្យឆ្ងាញ់ពិសាហើយសណ្តែកដីក៏ជាអាហារសម្រន់ដែលស័ក្តិសមសម្រាប់បងប្អូនទាំងអស់គ្នាយកតាមខ្លួននៅពេលធ្វើដំណើរកម្សាន្តទៅបោះតង់ឬក៏ទៅលេងសមុទ្រជាដើមដូច្នេះថ្ងៃនេះខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់